អីយ៉ូយយយយវិវរហើយចិនអើយពេលនេះអាមេរិកផ្អាកជើងហោះហើរទៅចិនជាការសងសឹកចំពោះទង្វើរបស់ក្រុងប៉េកាំងរដ្ឋាភិបាលអាមេរិកបាននិយាយកាលពីថ្ងៃព្រហស្បតិ៍25ខែសីហាថាខ្លួននឹងផ្អាកជើងហោះហើរត្រង់ អាមេរិកចិនចំនួន26គ្រឿងរបស់ក្រុមហ៊ុនអាកាសចរចិនចំនួន4ដើម្បីឆ្លើយតបទៅនឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលក្រុងបេកាំងក្នុងការប្អាក់ជើងហុសហៅរបស់ក្រុមហ៊ុនអាកាសចរអាមេរិកមួយចំនួនជុំវិញករណីជំងឺ COVID-19 ការសម្រេចចិត្តនេះនឹងប៉ះពាល់ដល់ជើងហុសហៅរបស់ក្រុមហ៊ុនស៊ីម៉ែន Air China, China Southern Airlines និង China Eastern Airlines ចាប់ពីថ្ងៃទី5ខែកញ្ញាដល់ថ្ងៃទី28ខែកញ្ញាពាក្យប៉ុននឹងការសម្រេចចិត្តនេះនយោបាយឋានដឹកជញ្ជូនសហរដ្ឋអាមេរិក US dot បានលើកឡើងចំពោះការដែលចិនលុបចោលជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរណ៍អាមេរិក Delta Airlines និង United Airlines ចំនួន26ជើងនាពេលថ្មីថ្មីនេះពាក់ព័ន្ធទៅនឹងករណីជំងឺ COVID-19 ការផ្អាកនេះរួមមានជើងហោះហោះត្រង់ពីទីក្រុង Los Angeles ទៅកកាន់ប្រទេសចិនចំនួន19ជើងនិងជើងហោះហើររបស់ក្រុមហ៊ុន China Eastern ដែលហោះចេញពីទីក្រុង New York ចំនួន7ជើងអ្នកនាំពាក្យស្ថានទូតចិនប្រចាំនៅទីក្រុង Washington, លោក Lu Pengyu បាននិយាយថាសកម្មភាពរបស់ US Dot គ <laughs> ឺគ no ្ម <desconfinanta> <pmedim> ានការទទួលខុសត្រូវតតែសោះនឹងជាការផ្អាជើងហាហារបស់ក្រុមហ៊ុនអាកាសចរចិនដោយគ្មានមូលដ្ឋានស្ថានទូនយោបាយថាវិធានការទប់ស្កាត់កូវីដរបស់ចិនមានភាពយុត្តិធម៌និងតម្លាភាពដោយអនុវត្តទាំងក្រុមហ៊ុនអាកាសចរចិននិងបរទេសឲ្យស្របតាមកិច្ចព្រមព្រៀងដកជញ្ជូនតាមផ្លូវអាកាសទ្វេភាគី US បាននិយាយថាគិតត្រឹមថ្ងៃទី7ខែសីហាអាញ៉ាធថូចិនបានកែប្រែគោលនយោបាយរបស់ពួកគេ ដូចនេះប្រសិនបើចំនួនអ្នកដំណើរនៅលើជើងយន្តហោះទៅកាន់ប្រទេសចិនធ្វើតេស្តវិជ្ជមានជំងឺ Covid-19 ឈានដល់4%នៃចំនួនសរុបនោះជើងហោះហើរ1នឹងត្រូវផ្អាកហើយប្រសិនបើវាឈានដល់8%នោះជើងហោះហើរ2នឹងត្រូវផ្អាកចំណែកឯយុវជនតៃវ៉ាន់ម្នាក់បង្ហាញទស្សនៈចំពោះប្រព័ន្ធជលបាល់ក្នុងអារម្មណ៍ថាបើប្រៀបធៀបទៅនឹងនគរបាលធម្មតាប្រចាំថ្ងៃរបស់គេมันធានាបានត្រឹមខ្លួនសម្រាប់ការធ្វើសង្គ្រាមនៅឡើយនោះទេ ដោយអង្គុយនៅក្នុងព្រះវិហារសាសនាគ្រីស្ទមួយក្នុងទីក្រុងតៃប៉ិលាយឡំទៅនឹងអារម្មណ៍មួយដែលអ្នកស្ម័នមិនដាល់ពុលគឺយុវជនហ៉ារីឆេងជាអ្នកដែលត្រូវជាប់ឈ្មោះជាកតាបកិច្ចយោធាបំរុងធ្វើជាកងទ័ពមិនសូវជាបដោតអារម្មណ៍លើវត្តមានយុន្តហោះចម្ងាំងឬនាវារបស់ចិនដែលនៅពອດជំវិញកោះតៃវ៉ាន់នោះទេដោយគាត់យល់ឃើញថាมันបានត្រៀមខ្លួនតតពេលវិលណឡើយប្រសិនបាមិនផ្ទុះសង្គ្រាមឡើងរវាងកោះតៃវ៉ាន់និងប្រទេសចិនមែនុក យុវជន ஹ ារីឆេងអាយុ25ឆ្នាំធ្វើការជាភ្នាក់ងារលោកធានីរ៉ាប់រងបានផ្ដល់បទសម្ភាសន៍មកកាសាព័ត៌មានបារាំង AFP ថា"លោកមិនមានការព្រួយបារម្ភវាដូចជាវាជារឿងដតដែលដោយលោកបានបន្តថាគេនិយាយពីសង្គ្រាមតាំងពីខ្ញុំនៅតូចមកម្លេះប៉ុន្តែនៅតែមិនទាន់មានសង្គ្រាមណាមួយផ្ទុះឡើងនៅឡើយនោះទេ" ទ sure ោ you know ះបីជាបែបណាក្តីកាលពីឆ្នាំមុន Harry Chang ធ្លាប់បានបំពេញតតាប៉ាកិចក្នុងជួកងតបបរំង2.5លាននាក់រយៈពេល4ខែដែលអាចនឹងត្រូវប្រយុទ្ធប្រសិនបើមានការឈលៀនពីតកដាក់ឡើងមែននោះការធ្វើសង្គ្រាមហាក់នៅឆ្ងាយណាស់សម្រាប់រូបគេ Harry Chang បានប្រៀបធៀបទម្លាប់ធម្មតារបស់គេដែលក្រាន់តែជួបជាមួយនឹងអតិថិជននិងការច្រៀងចំរៀងលេងរួមជាមួយនឹងការលេងភ្លេងថ្វាយបង្គំព្រះតាមបែបគ្រីសាសនិកក្នុងព្រះវិហារជាដើមលោកបានបញ្ថាំយ៉ាងខ្លីថា ຝຶກຫັດ4ຄາເລືອນນະປະຊົນວ່າខ្ញុំສັດຄົງສົງກຽມខ្ញុំນឹងສະຫຼັບລືນເຈມັນຄານ